លោកចំទៀវដាំដារីនីប្រជុំក្រមការងារបច្ចេកទេសច្បាប់ក្រសួងកាពីជាតិក្រមការងារបច្ចេកទេសច្បាប់ក្រសួងកាពីជាតិបានធ្វើការប្រជុំពិនិត្យលឿសក្តិប្រៀងក្រុមស្ដីពីបទល្មើសយោធានិងនីតិវិធីបទល្មើសយោធានិងសក្តិប្រៀងច្បាប់ស្ដីពីការរៀបចំតឡាកាយោធានាព្រឹកថ្ងៃទី10ខែសីហាឆ្នាំ2022នៅសាលប្រជុំក្រសួងកាពីជាតិ កិច្ចប្រជុំប្រព្រឹត្តទៅនៅក្រមអធិបតីភាពលោកជំទាវដាំដារីនីរដ្ឋលេខាធិការក្រសួងការបរទេសនិងជាប្រធានក្រុមការងារបច្ចេកទេសច្បាប់ក្រសួងការបរទេសសក្ត័យព្រៀងក្រមស្តីពីបទល្មើសយោធានិងនីតិវិធីបទល្មើសយោធាគឺជាបទល្មើសដែលប្រព្រឹត្តដោយយោធិននៅក្នុងជួរកងទ័ពហើយដែលប្រពន្ធទៅនឹងវិន័យកងទ័ពឬបះពាល់ដល់ទ្រព្យសម្បត្តិរបស់កងកម្លាំងប្រដាប់អាវុធ ក្នុងករណីយោធិនប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌសាមញ្ញត្រៃតុលាការខេត្តក្រុងជំនុំជម្រះនីតិវិធីរបស់តុលាការយោធាដូចគ្នានឹងនីតិវិធីរបស់តុលាការខេត្តក្រុងដែរការកំណត់និយមន័យបទល្មើសយោធាតិចតួចគឺបានធ្វើឲ្យតុលាការយោធាមានសមត្ថកិច្ចមិនទូលំទូលាយក្នុងការអដវត្ដទូនីតិនិងភារកិច្ចរបស់ខ្លួន ក៏ langmore ទោះបីជាយើងមានក្រមព្រហ្មទណ្ឌនិងក្រមនីតិវិធីព្រហ្មទណ្ឌដែលអាចយកមកប្រប្រាស់ក្នុងគ្រប់កលតិស័កនិងគ្រប់ទស្សនវិបត្តិលម្អឺទាំងអស់ទាំងស៊ីវិលនិងយោធាក៏ប៉ុន្តែនៅមានចំណុចចន្លោះប្រហោងមិនលំអិតចំពោះបទល្មើសជាលក្ខណៈពិសេសដោយឡែកសម្រាប់អនុវត្តទៅលើយោធិនដែលមិនបានប្រព្រឹត្តត្រឹមត្រូវតាមលក្ខន្តិកៈបទវិន័យបេសកកម្មនិងគ្រប់គ្រងការថែទាំគ្រឿងបំពែកយុទ្ធោបករណ៍ ក្នុងបទបញ្ញត្តិស្ដីពីប្រព័ន្ធតុលាការច្បាប់ព្រហ្មទណ្ឌនិងនីតិវិធីព្រហ្មទណ្ឌសម្រាប់អនុវត្តនៅប្រទេសកម្ពុជាក្នុងសម័យអន្តរការថ្ងៃទី10កញ្ញាឆ្នាំ1992ត្រង់មិត្រា11ចែងថាតុលាការយុធាទទួលចំណុំចម្រាស់តែបົດល្មើសយុធាទេ ប័ណ <minutes paid off> ្ណលម្ើសយោធាគឺជាប័ណ្ណលម្ើសដែលតះតិនដល់យោធិនទាំងយោធាជាប់កិច្ចសន្យាទាំងយោធិនគណណែនហើយដែលពាក់ព័ន្ធប័ណ្ណវិណយយោធាឬការខោចខានទ្រពសម្បត្តិយោធាប័ណ្ណឧក្រិដ្ឋឬប័ណ្ណលម្ើសនឹងច្បាប់សមញ្ញដែលប្រព្រឹត្តដៅយោធិននឹងត្រូវទទួលការជំនុំជម្រះនៅតុលាការស៊ីវិលហើយម្យ៉ាងទៀតជីទូតទៅគ្រប់ប្រទេសគេតែងមានការចាយងពីក្រមប័ណ្ណលម្ើសយោធាទោះបីជាប្រទេសនោះមានប្រព័ន្ធតុលាការបែបណាក៏ដោយ នៅយុគកថានីតិកម្មបានសរសេររៀបរៀងដកស្រង់ដោយលែកនៅសេចក្តីព្រៀងក្រមបទល្មើសយោធាដើម្បីសំកាអនុញ្ញាតដល់ខ្ពងខ្ពួរពីអាចឧត្តមរដ្ឋមន្ត្រីក្រសួងយុតិធ៌ដើម្បីធ្វើការជាមួយមន្ត្រីជំនាញក្រសួងយុតិធ៌ដើម្បីពិនិត្យមើលតម្រង់នឹងខ្លឹមសារការផ្ដោតទីតួសទាំងឡាយឲ្យបានសមស្របបទល្មើសយោធាគឺជាបទល្មើសដែលតាក់ទិនដល់យូថិនឲ្យដែលពាក់ព័ន្ធ ដល់បទវិន័យយោធាការខ ocht ខាតទ្របសម្បត្តិយោធាការធ្វើឲ្យប៉ះពាល់ដល់ការសំងាត់យោធាបច្ចេកវិទ្យាព័ត៌មានទ្រក្យមនីយកម្មយោធាកម្មសិទ្ធិបញ្ញាក្នុងវិស័យការពេទ្យចិត្តនិងការធ្វើឲ្យប៉ះពាល់ដល់គុណសម្បត្តិក្នុងកងយុទ្ធពលខាមរៈភូមិន្ទ